សូមក្រុមជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Mr. KH ជួយជម្រាបខ្ញុំម្ដងទៀតហើយនៅវីដេអូថ្មីអូខេហើយវីដេអូនោះដែរជាវីដេអូប្រាប់ពីរបៀបដាក់ control លើ Game Mobile Chat ហើយមានភាពស្អាតស្អាតហ្នឹងឯងដូចជាអ្នកទាំងអស់គ្នាបានឃើញនៅវីដេអូខាងដើមរបស់ខ្ញុំបានបង្ហាញហ្នឹងឯងគឺជារូបហ្នឹងហើយមុននឹងបង្ហាញវីដេអូរបស់ខ្ញុំសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងបើសិនជាដល់ខ្ញុំនៅមួយផងដើម្បីទទួលបានវីដេអូ Game Mobile Legends ជារៀងរាល់ថ្ងៃអូខេតោះកុំខ្ញុំពេលយូរយើងទៅតាមអ្នកទាំងអស់គ្នាមកបងយើងត្រូវទៅ download link មួយ link នឹងខ្ញុំបានដាក់នៅ description ហើយអ្នកទាំងអស់គ្នាកាលវីដេអូហ្នឹងអ្នកទាំងអស់គ្នាចូល download បានអូខេដល់សារតែខ្ញុំ download link នឹងហើយយ៉ាងខ្ញុំអត់ត្រូវការ download វាម្ដងទៀតទេអូខេពេលយើង download វាហើយយើងចូលអ្នកកម្មវិធីនេះ set server ហ្នឹងអ្នកទាំងអស់គ្នាពីនៅ Play Store មកហ្នឹងហើយចឹងជិះលើវាមកអូខេម្ដងនេះយើងរកពាក្យ download អ្នកទាំងអស់គ្នានេះម្ដងនេះយើងមាន link នេះអ្នកទាំងអស់គ្នា link នេះ download ពី Google មិញហ្នឹងអូខេឥឡូវយើងជិះលើវាមួយមកជិះហើយយើងពាក្យ extract ហ្នឹងនេះទី2នេះពាក្យ extract ហ្នឹងវាជា file មកទីអ្នកទាំងអស់គ្នាលើគេនេះវាដាក់ blue name ហ្នឹងមួយនឹងជិះចុចលើវាមិញមកជិះហើយដល់នេះយើងជិះអ្នកកតាប៉ាសនយើងជិះលើវាជាប់មកជិះលើវាជាប់ហើយយើងជិះលើពាក្យ copy នេះជិះលើពាក្យ copy ហើយយើងជិះលើនេះមកយើងយក device memory device memory ហើយជួយ android នេះ android ជិះពាក្យ dataតែតាមដល់នេះយើងត្រូវស្វែងរក file mobile legend យើងនេះជិះលើវាមួយមកជិះហើយមកជិះពាក្យ file អូខេមកនេះជិះពាក្យ dragon នេះដល់នេះយើងជិះពាក្យ asset asset ហើយយកមកក្រោមមកឃើញពាក្យនេះ UI អញ្ចឹងជិះលើវាមួយអញ្ចឹងយើងជិះលើវាមួយមកជិះហើយជិះលើពាក្យ android ម្ដងទៀតដល់នេះយើងជិះតែនេះមកដើម្បីផាសវាហ្នឹងហើយអូខេតើសាជុំផានបងហើយចឹងខ្ញុំផានបានត្រឹកប៉ុណ្ណាដែរទេថ្ងៃលុយយល់ហើយលោកនេះប៉ះយើងចូលហ្គេមរបស់គ្នាប៉ះយើងក៏សាក់ទាំងអស់គ្នាថាវាបានជុកជ័យដែរទេអូខេអ្នកទាំងអស់គ្នាយើងពិតជាទទួលបានជោគជ័យ 100% អ្នកទាំងអស់គ្នាហ្នឹងហើយហើយខ្ញុំបានសាកល្បងលេងហើយអ្នកទាំងអស់គ្នាចិត្តមកតាត់ហើយគេអត់មានបែនឲ្យរយយើងទេអ្នកទាំងអស់គ្នា account នេះគេអត់មានបែនអត់មានអីទេមានមិនជាធម្មតាហ្នឹងហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប្រព័ន្ធហ្នឹងទេអ្នកទាំងអស់គ្នាសង្កេតថាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូមកហ្នឹងហើយ complete comment នឹងជួយ like ដាក់មួយផងចាំជួបខ្ញុំនៅវីដេអូក្រោយទៀតអូខេបងប្អូនអរគុណសូមជម្រាបលាសូមអរគុណ